ខ្ញុំអ្នកគ្រប់គ្រងខាងហ្នឹងខ្ញុំអ្នកមើលការខុសត្រូវខាងហ្នឹងអញ្ចឹងខ្ញុំត្រូវឲ្យការងារផងខ្ញុំល្អព្រោះអីយើងអ្នកមើលការខុសត្រូវកាលណាតើសបអ្វីខូចឬក៏អ្វីមិនដំណើរការគឺមានទំនួលខុសត្រូវខ្លាំងអញ្ចឹងខ្ញុំអត់ចង់ឲ្យមានកំហុសចំពោះខ្លួនខ្ញុំខ្ញុំអ្វីដែលខ្ញុំត្រូវរៀបការខ្ញុំត្រូវរៀបការបងប្អូនអរគ្នានៅពេលដែលខ្ញុំកាលអាយុពី1ឆ្នាំទៅ1ឆ្នាំខ្ញុំស្វែងយល់ពីខ្លួនឯងបានច្រើនហើយខ្ញុំសិក្សាពីខ្លួនឯងក៏បានច្រើនពួកឯងមិនបានខ្ញុំនិយាយចឹងអាការជាអត់ធ្មត់ផងខ្ញុំក៏ខ្ញុំមានច្រើនហើយអាការគិតវែងឆ្ងាយផងខ្ញុំមានការគិតវែងឆ្ងាយខ្ញុំជាអត់ធ្មត់ខ្ញុំបន្ថយបានច្រើននៃកំហឹងនៅក្នុងខ្លួនផងខ្ញុំមិនបងខ្ញុំនិយាយចឹងលើកឧទាហរណ៍ថាយប់ម្សិលមិញខ្ញុំធ្វើការថែម៉ោងនៅកន្លែងធ្វើការផងខ្ញុំហើយការងារផងខ្ញុំវាតម្រូវឲ្យខ្ញុំនឹងនៅពេលដែលអ្វីខូចខាតឬក៏អ្វីអីចឹងយើងអ្នក control អស់នឹងចឹងអ្វីដែលមិនដំណើរការមួយវាតម្រូវឲ្យខ្ញុំនឹងពីការទៅប្រាប់អ្នកដែលគេធ្វើការជាមួយយើងនៅខាងក្រៅអញ្ចឹងខ្ញុំអ្នកគ្រប់គ្រងខាងហ្នឹងខ្ញុំអ្នកមើលការខុសត្រូវខាងហ្នឹងអញ្ចឹងខ្ញុំត្រូវឲ្យការងារផងខ្ញុំល្អព្រោះអីយើងអ្នកមើលការខុសត្រូវកាលណាតើសបអ្វីខូចឬក៏អ្វីមិនដំណើរការគឺយើងមានទំនួលខុសត្រូវខ្លាំងអញ្ចឹងខ្ញុំអត់ចង់ឲ្យមានកំហុសចំពោះខ្លួនខ្ញុំខ្ញុំអ្វីដែលខ្ញុំត្រូវរៀបការខ្ញុំត្រូវរៀបការព្រោះអីវាងាអាពេលម៉ោងហ្នឹងវាខ្ញុំនៅថែម៉ោងហើយវារៀងយប់ដែរវាពាក់កដាលត្រៀតអញ្ចឹងបងប្អូនអរគ្នាហើយនៅពេលហ្នឹងខ្ញុំត្រូវចេញមកផ្ទះប៉ុន្តែខ្ញុំត្រូវប្រាប់គេឲ្យដឹងថាអ្វីជាអ្វីអ្វីខូចខាតអ្វីមិនដើរដំណើរការអញ្ចឹងខ្ញុំប្រាប់គេហើយអ្នកដែលគេមកអ្នកដែលគេនៅខាងក្រៅគេមកគេសួរយើងគេមកជួបយើងថាអ្វីខូចអ្វីអីចឹងអ្វីនឹងមិនដំណើរការនៅពេលដែលគេមកជួបខ្ញុំនិយាយប្រាប់ថានេះគឺជាបញ្ហាអ្នកនឹងធ្វើត្នាក់ត្រូវធ្វើចេះចេះចេះប៉ុន្តែដោយហេតុតើអ្នកដែលមកនិយាយមួយយើងនឹងទី1វាអត់ពេញចិត្តនៅអ្វីដែលយើងមានហើយការហាក់ដូចជាគេមិនពេញចិត្តនៅអ្វីដែលយើងកំពុងតែធ្វើព្រោះខ្ញុំគិតថាអ្នកទាំងនោះគេចង់បានអ្វីដែលយើងកំពុងតែមានអញ្ចឹងបងប្អូនអរគ្នាអញ្ចឹងវាធ្វើឲ្យមានចិត្តមួយធ្វើឲ្យអ្នកនោះមានការខឹងចំពោះខ្ញុំនិយាយនៅពេលដែលយើងព្យាយាមនិយាយប្រាប់គេថាចេះមួយចុះពីរអញ្ចឹងទៅគេអត់ទទួលស្ដាប់នៅអ្វីដែលយើងនិយាយទេគេព្យាយាមអត់យល់នៅអ្វីដែលយើងនិយាយហើយនៅពេលដែលយើងនិយាយទៅវាហាក់ដូចជាយើងនឹងអត់ដឹងថាយើងនិយាយពីអីប៉ុន្តែខ្ញុំដឹងអ្វីដែលខ្ញុំត្រូវរៀបការខ្ញុំដឹងអ្វីដែលខ្ញុំត្រូវនិយាយខ្ញុំច្បាស់ខ្ញុំដឹងខ្លួនឯងច្បាស់ការងារផងខ្ញុំដឹងអញ្ចឹងគេអត់គេព្យាយាមធ្វើអត់យល់នៅអ្វីដែលយើងនិយាយអញ្ចឹងនៅក្នុងចិត្តខ្ញុំខឹងខ្ញុំមានអារម្មណ៍ថាខ្ញុំសឹងតែទប់ចិត្តអត់បានព្រោះអីនៅពេលដែលការនិយាយផិនពួកគេនឹងមកចំពោះខ្ញុំវាអត់ត្រូវខ្ញុំនិយាយថាគេអត់ respect យើងហើយមួយទៀតមនុស្សម្នាក់ហ្នឹងមកជាមួយចរិតមិនគួរឲ្យទទួលយកបានមិនទទួលយកបានហ្នឹងអង់គ្លេសរបៀបថា he came with a very bad attitude អញ្ចឹងក្នុងចិត្តខ្ញុំសឹងតានៃពួកឯងនំណែងផិនខ្ញុំនៅកន្លែងធ្វើការកន្លែងហ្នឹងក៏ខ្ញុំមានមុខងារខ្ពស់ជាងម្នាក់ហ្នឹងដែរព្រោះម្នាក់ហ្នឹងវាទទួលការងារពីខ្ញុំឯងខ្ញុំប្រាប់រេការអញ្ចឹងទៅពួកនឹងទៅធ្វើប៉ុ
ប៉ុន្តែក្នុងចិត្តមួយខ្ញុំមួយទៀតថាអញ្ចឹងបើសិនខ្ញុំនិយាយទៅវាអត់មានចំណេញអូវិញហើយខ្ញុំនិយាយទៅវាបានតែអីបានតែខ្វល់ចិត្តបានតែយើងមកដល់ផ្ទះយើងគិតថាយើងមានចំនួននៅកន្លែងធ្វើការមិនដឹងថាគេមានគំនិតអីធ្វើមកយើងហើយបើយើងធ្វើទៅត្រូវមិនអីទេបើយើងនិយាយទៅខុសវាអាចប៉ះពាល់ដល់ការងារយើងទៀតអញ្ចឹងក្នុងចិត្តមួយខ្ញុំគិតថាអូខេ that's okay មុនខ្ញុំចេញមកខ្ញុំប្រាប់វាហើយវាទៅធ្វើអ្វីដែលវាត្រូវធ្វើហើយវាចេញពីបន្ទប់ខ្ញុំហើយខ្ញុំមានអារម្មណ៍ថាខ្ញុំនឹងនិយាយប៉ុន្តែកំណត់មួយទៀតចិត្តមួយទៀតខំអត់ខ្លួនឯងហើយចូលក្នុងឡានខ្ញុំប្រាប់មេខ្ញុំថេកទៅប្រាប់មេខ្ញុំថាម្នាក់នឹងចេះមួយចុះពីរយ៉ាងទៅហើយខ្ញុំធ្វើអ្វីដែលខ្ញុំត្រូវធ្វើខ្ញុំរៀបការចូលនៅក្នុងកុំព្យូទ័រទាំងអស់អីយ៉ាងអញ្ចឹងណាអញ្ចឹងហើយខ្ញុំគួយក្នុងឡានមកផ្លេតខ្ញុំដកថាមធំមួយអញ្ចឹងទៅខ្ញុំគិតថាអូខេតោះយើងចប់ប្រាំហ្នឹងហើយយើងទៅផ្ទះទៅដល់ផ្ទះសម្រាអញ្ចឹងកន្លែងហ្នឹងហើយដែលខ្ញុំចង់លើកមកថាពីមុនបងប្អូនអរគ្នាកាលមុនឆ្នាំទៅខ្ញុំនៅក្មេងជាងនេះបងប្អូនអរគ្នាខ្ញុំអត់ឲ្យពីណាលើខ្ញុំហ្មងហើយឆ្កោងពាកបន្តិចក៏អត់បានដែរខ្ញុំអត់ទ្រោមហ្មងខ្ញុំគេអត់លក់ហ្មងតែឥឡូវខ្ញុំចេះរងាប់ចិត្តខ្លួនខ្ញុំហើយអាការរងាប់ចិត្តខ្លួនយើងបើយើងអាចចាញ់បានយើងចាញ់ហ្នឹងណាយើងមកដល់ទីយើងគេលក់ស្រួលងើបព្រឹកឡើងយើងអត់ខ្វល់ចិត្តថាអូម្នាក់នឹងគិតថាអ្វីមកលើយើងឬក៏យើងទៅកន្លែងធ្វើការយើងមានសម្ពាធ no អញ្ចឹងមានន័យថាជាភាសាអង់គ្លេស as long as you know what you doing នឹងឯងជាមូលហេតុដែលខ្ញុំអាចអភិវឌ្ឍខ្លួនខ្ញុំពីមកកន្លែងមួយទៅកន្លែងមួយការងារមួយទៅពីការងារមួយហើយសោះការងារណាក៏មានតម្លៃដែរប៉ុន្តែសម្រាប់ខ្ញុំព្យាយាមអភិវឌ្ឍខ្លួនឯងពីកន្លែងមួយដែលប្រាក់ខែល្មមទៅយើងចាយអត់គ្រប់អីចឹងណាខ្ញុំអភិវឌ្ឍខ្លួនរហូតទៅមកដល់ចំណុចកំពូលមួយនេះខ្ញុំសិក្សាពីការងារបានច្រើនពីមនុស្សបានច្រើនហើយធ្វើឲ្យខ្ញុំនឹងក្លាយជាមនុស្សមួយដែលចេះអត់ធ្មត់ចេះចិត្តចេះអោនចេះងើបចេះយើងនឹងចេះបត់បែនតាមកលតិសៈអញ្ចឹងហើយបងខ្ញុំថាអរគុណសម្រាប់អ្វីដែលការងារបង្ហាត់បង្រៀនខ្ញុំ You have to appreciate what you have and do it be it make mistake with it and learn from it that is life all right